អស់ពីពងស្មោះអស់ពីថ្លើមប្រមាថតែបែរត្រូវឈឺចាប់ដោយស្លំទាំងជីវិតនៅមើលរំលងស្នេហ៍លែងមានអារម្មណ៍កង់ក្តៅព្យាយាមស៊ីជុំរើតែគ្មានផ្លូវដូចដើមប្រឹងពន់យល់ហេតុផលប្រឹងធ្វើល្អគ្រប់យ៉ាងក្តីស្រឡាញ់ធ្លាប់សាងព្រួយប្រែអង្គបើនៅតែរងាបែបនេះអូនត្រូវពាក់អាវឲ្យច្រើនជាន់ណាក្រោយមកកូនរមៀសបងក៏រត់ទៅយកភួយមកដណ្ដប់ឲ្យបន្ថែមបន្ទាប់មកទៀតកូនរមៀសបងក៏ទៅយកតកមកដាក់ស្អំក្បាលឲ្យប្អូនហើយក៏យកកន្សែងសើមមករុំខ្លួនឲ្យប្អូនបើចង់ឆាប់ត្រជាក់មានតែស្អំក្បាលនិងតកទេកូនរមៀសបងរកគ្រប់វិធីអស់ហើយនៅតែមិនបានជោគជ័យគេក៏អង្គុយត្រឹងបន្តិចហើយនឹកឃើញអ្វីៗដែលម្ដាយគេធ្លាប់ធ្វើនៅពេលដែលគេក្ដៅខ្លួនកូនម៉ែពិតជាពូកែមែនកូនចេះមើលថែប្អូនពេលដែលពុកម៉ែមិននៅផ្ទះខ្ញុំដូចរឿងនីទានគ្មានបានកាជួបលើកណាមានតែការឈឺចាប់នឹងទឹកភ្នែតែអរគុណគេតែចូលខ្លួនមួយផ្លែការឈឺចាប់រៀលដាល់ដល់ស្អែកមិនតន់បាត់នៅតែឆ្ងល់គិតមិនយល់ជាកម្មឬអ្វីបណ្ដាលឲ្យចិត្តស្រឡាញ់គេសឹងស្លាប់ស្រឡាញ់គេមានតែពាក្យថាការឈឺចាប់គួរតែប្រាប់ថាស្រឡាញ់ខ្ញុំវិញទេចង់សួរថាពេលកន្លងធ្លាប់ស្រឡាញ់ខ្ញុំទេឬទង្វើល្អល្អគ្រប់ពេលសុទ្ធតែបោកប្រាស់ឯសង្ឃឹមតែផ្ដល់ឲ្យស្នាមញញឹមច្បាស់ច្បាស់សុំចម្លើយពិតប្រាកដជាស្នេហាឬវិញបើមិនស្រឡាញ់ក៏គួរតែប្រាប់ឲ្យនឹងមុនមិនរំខានមិនព្រមធ្វើជន់តែផ្ដល់សំខ្លួនឯងយ៉ាងម៉េចឯងដឹងខ្លួនឯងនេះមានឈ្មោះត្រង់ណាទៀតអត់តែម៉ាក់ម៉ាក់ដឹងខ្លួនឯThank you.
con nhung mệt vậy? Ní hi kia nè. Bị khua bị cam phân tốt tuyệt vời. À vậy đã anh ta là sang sai mà hốt. Cứ biết nó khăn ông này ngay. À vậy đại dương sang sai á. À lỡ việc lại cạp ở đây. Tại ní mình men chưa cầm nú cú hay lúc ấy nè. Tại ní chìm nữa. Anh mày tự lẹ lơ âm ra với anh ta chẳng. Dương toàn cho bạc đây. Còn tại bởi lấy cổng tầm mê với thiên ca tam chấp nè thua rừng này. À thì cá kê chỉ cựu phê ca sẵn phó. Hay kê cổng băng cây mục ai cụ tử đồng bài này. Hay cô mà nó bỏ kê thôi. Dương mà ai bắt bài bán. Rồi biết kê chỉ khai nghiệp bọc lấy. Dương ai bắt rừng này đã dương cô bắt bài. Thế nên nè, mình đặt smart ha, mình đặt khi nè không rô mà chỉ vật á. Nơi có bài luôn khi nè đầu bình. Ta là á, khai chỉ bộ bồn kê. Dương nè, mình là ngón đó thật trăm cụ đặt luôn anh bán thế. Tại bên đi ha, dương từ tua giọt bán thế. Tâm phật tư, đừng rối cứu viên là chật chật khổ nhường. Còn tại bộ dương nè, viên bán chạp rộng. Sớp xua cho lai, có cho phẹp bọn chỉ mùi nè. Bộ bọn được bọn, và thiên dụ công hôn nông tay mà đâu. Ai chó đá nè, kê cứ chìm nơi được quả khả lăng. Kê cầm miên tầm nẹ tầm nóng, chỉ mùi nè cừu bè kai dù phòng nâu đầm. Hai kai kai mục mọt bọc cụ từ đồng bãi. Có ai cho phẹp bọn nè kênh và thả bàn. Điên á, có bàn phẹp kênh tha. Kê em mình chạm hướng nó bình môn nó tên. Tại ní mình tự chi chẳng vinh. Rương này, với căn giả sáng say thôi. Các bạn muốn ai bạp dân thà. Ai bạn bắt âm ra, nơi thay đại tờ lộ cho được cả. Nhưng cậu bạn được sơ bro và thổ tan khá là nơi cả lại cả rồi. Chạy đó, nhưng cậu bạn khơi la mùi. Để cho nơi cả lại cổ thân ảnh. Chứ bạn à, nếu đại sử dụng cho được cả. Cứ chạy âm ra. Hai lan đại bố nè. Cứ chỉ lan tại mùi để dưới ban khơi nó không một tí bệt. Làm tập hóa này chẳng ngứ, cứ chanh màu. Âm ra, cứ ban bắt băng ca cho chăm. Bên này, ngay nữa. Bỏ dương tơ lươn tích á. Âm ra, có miên tốc bạc nữa đây. Tay xìm lành. Dương đang tự dôn nhưng mà quên. Ủa ấy á, nhưng chỉ cụ đẳng dương. Anh sẽ ngọt vào đọc sân chẳng. Bà anh prap ca bất tư kê bên ấy. Nói mà thua kê bà bát ấy. Na muối và lấy còn toán chắp chôn bà câu bán này. Chẳng hãy, ai ám rái kê nơi nóng xâm thơ. Thế ni ai nhau ý kênh nè. Đoạn cú xa kì mấy tư. Vừa thòm đá thế. Vừa tam rô kê đối cài bì môn thơ. Còn mọi phụ kê xong xay. Hai đường đáy trong prap ca bất tư ám rái. Anh thua tam ở đâu anh thơ. Dương mà hàng khó thơ. Tại bà ấy prap kê nơ bê thơ. Anh kê thật kê chưa ai đa bàn. Bà bê thơ. Kê cầm phong thải miên. Có đây sọc chừng vườn cú xa kê thơ. Tại khi kia ta hàng á, kia khơi nhà mà ra, mình cái đây sốc nó tôi. Xong lành, dưỡng cô ta thua em dáng á, kia này nằm sốc nó tôi. Lâu xoay. Khiêm xong tao ha. Lột xoay phải tao khiêm phong. Rồi cũng hóa khó cho con. Đã khiêm thật lọt thuộc đã lột xoay còn lọt mèo. Ta khiêm mà đi. Khiêm cho mọc đạp lột xoay thay. Khiêm mặt bàn xâm lạp ở đây lột xoay bật mềm. Hai khiêm cho nà mà nè đi. Bật nà mẹ cầm đợt ạc rõ. Bọn bóng thuộc bạp. Lờ cổ xa lột xoay sọc bay tại mùi vị nị tì nà tì. Bọn tay bay nếch chậm chạp đam vi bộ, chạp đam một bệnh à hơi. Lột xoay chơi bạc chậm tịch mèo. Tại ạ chậm cốt phở bạc nà to tiên. Chậm đang thả lột xoay xoay chậm nè. Bọn tay chậm xong bỏ lột xoay mẹ ta. Công xoay, công xúc phở âm. Đó không may mà nè. Đại kẻ ạc đăng cho, ạc đăng hướng ai cực giảng phong nè lộng xoay. Nhưng chẳng ạc lộng xoay bác đăng thề. Câu này nó không bốc chấm đi. Cứ miên chiếm cổ xa đủ, bật bật cắt mềm.
ប៉ុន្តែខ្ញុំចង់ប្រាប់លោកស្រីថាខ្ញុំមិនដែរខឹងអត់ដែរស្អប់អត់ដែរកុំកូនជាមួយលោកស្រីសុខបីតែម្ដងហើយបើសិនជាមានឱកាសខ្ញុំចង់ធ្វើជាកូនប្រសាលោកស្រីខ្លាំងណាស់តែខ្មិចត្រមលេងបានអីហ៎ចង់ចេញពីទីនេះហើយមែននេះអឺពីដើមមកយើងហើយនឹងម៉ាក់ក្មេកហៅគ្រប់វិធីដើម្បីចង់ឲ្យឯងចេញពីទីនេះច្រើនណាប៉ុន្តែតែបរាជ័យខ្ញុំមិនក៏សោកសោកលែងចង់ធ្វើកុំសាក្នុងផ្ទះនេះចឹងហ៊ឹមឆោតដែរខ្ញុំថាបងឆ្លាតយូរច្រឡំឯងខ្ញុំមកនេះខ្ញុំមកសុំទោសម៉ាក់តែពេលខ្ញុំគិតសពសពទៅខ្ញុំក៏ដឹងច្បាស់ថាខ្ញុំមិនបានធ្វើខុសអីទេតែខ្ញុំមិនចង់បកស្រាយវិញចំណែកអ្នកខ្លះបានសាងកំហុសធ្វើអាក្រក់តែងតែលាខ្លួនហើយតែងតែចង់បានផលប្រយោជន៍ពីគេដោយងាយងាយស្លាប់សពរហូតដោយអ្វីដែលបងបាននិយាយខ្លួនឯងអញ្ចឹងនិយាយស្អីគេហ៎អ្នកណានិយាយស្អីយើងមិនដឹងស្អីទេបានមិនជឿអត់ទៅសួរសាក់សីរស់យើងបានអូប៉ុន្តែផ្លេចថាសាក់សីរបស់យើងឥឡូវនេះគឺនៅរស់មែនតែរស់បែបជាដើមឈើអញ្ចឹងក៏មិនចង់ចាប់ប្រកាន់យាយសោះឯងឃើញខុសតាំងឯងដំបូងគាត់ថាពេលនេះឯងត្រូវចាញ់ឯងយើងចង់និមន្តប្រសងមកសួតធัวដើម្បីរបស់គ្រូនៅភូមិកិសនេះតែបើឯងមិនទាន់ចេញទេយើងក៏មិនបាច់ត្រូវនិមន្តប្រសងមកដែរគាត់ថាបាត់ដើម្បីបោះឯងនេះវាខ្លាំងជាកាមេរ៉ាក្នុងផ្ទះនេះទៀតដែលចាក់កំហុសឯងបានហ៎ហើយយើងជាមួយឯងនេះក៏មិនទាន់ចប់គ្នាដែរយើងនៅសល់រឿងស៊ីសងគ្នាច្រើនណាស់អញ្ចឹងបងថ្លៃបើបងជាមនុស្សល្អហើយខ្ញុំជាអរផងណាស់ហើយពួកក្នុងផ្ទះនេះគឺត្រូវតែមានមនុស្សល្អឲ្យច្រើនតើអាចបង្ក្រាបបារមីខ្ញុំបានហើយខ្ញុំក៏ត្រូវកាក់ក្នុងផ្ទះនេះមានមនុស្សល្អច្រើនច្រើនដូចគ្នាដើម្បីមើលថែម៉ាស់តែកុំល្អបានតែមាត់នេះហើយចិត្តគណិតនិងកាយវិការខុសខើឲ្យសោះបានមិនបែបនឹងទេខ្ញុំនឹងទាញបងថ្លៃមកធ្វើជាធីមអាក្រក់ជាមួយខ្ញុំជាមិនខានណែឯងត្រឡប់ខួរមែនហ៎ឬក៏កូនឯងចាប់កំណាត់នេះវាចាប់មកវាប្រៃកាន់សិលបាននិយាយមិនចូលគ្នាសោះអញ្ចឹងពួកចង់សើខ្លាំងណាស់អឺឯងកុំគិតថាមានកូនក្នុងគ្រួសារតកោដួងនេះពួកឲ្យយើងញញឹតមើលឯងយើងជូនពរឯងឲ្យកូនមកឯងបានចាប់កំណាត់ខ្លួនពលឺថ្ងៃកុំឲ្យដូចកូនយើងណាបងថ្លៃកំរំអីណាកូនខ្ញុំខ្ញុំមើលថែការពារឲ្យគេមានសុខភាពល្អហើយពេលដែលគេកាត់មកគេនឹងធ្វើជាមនុស្សល្អមិនដូចអ្នកខ្លះទេហើយចំណែករឿងកូនបងថ្លៃដែលគ្មានឱកាសនោះមិនតាក់ទងនឹងខ្ញុំទេណាអញ្ចឹងមិនគេថាមនុស្សយើងធ្វើបរិបានច្រើនបើថាចិត្តនេះអភ័ព្វហើយកុំឲ្យចិត្តក្រោយវាអភ័ព្វទៀតអញ្ចឹងត្រូវការឲ្យយើងយកធូបហើយយកទៀនមកអីមកត្រូវការចាំយើងយកមកឲ្យណាហើយបើសិនជាចង់បានមនុស្សល្អល្អក្បាច់ខ្លួនឲ្យច្រើនអញ្ចឹងងាកមកមើលមនុស្សដែលអង្គុយលើរទេះលុយទៅថាធ្លាប់សាកបកកម្មអីខ្លះបានចាក់ខ្លួនដល់ចំណុចមួយនេះហើយជួយយឹកយងគាត់ផងណាព្រោះតាមដែលយើងឮមកនោះគាត់ក៏ធ្វើអំពើអាក្រក់ច្រើនមិនណយដែរអ
ដឹងណាហើយលោកស្រីពិបាកចិត្តណាហើយខ្ញុំក៏ដឹងថាលោកស្រីធ្វើគ្រប់យ៉ាងព្រោះតែលោកស្រីស្រឡាញ់កូនកូនរបស់លោកស្រីបើខ្ញុំមានកូនខ្ញុំក៏មិនខកឲ្យពីលោកស្រីដែរតែគ្រាន់តែខ្ញុំស្រឡាញ់កូនរបៀបខុសគ្នាពីលោកស្រីហើយរងកំហុសខុសឆ្គងដែលលោកស្រីបានធ្វើដាក់ខ្ញុំកន្លងមកខ្ញុំនឹងហៅស្កាមឲ្យលោកស្រីគ្រប់យ៉ាងលោកស្រីចង់សុំទោសខ្ញុំមែនអត់ចា៎ខ្ញុំនឹងទទួលយកហើយពួកយើងតាពីរនេះនឹងឈប់មានកម្មពីឈប់ជាពាក់វគ្គវិនគ្នាទៀតប៉ុន្តែមានតែមនុស្សម្នាក់ទេដែលខ្ញុំស្វែងចំណងពីគេមិនបានខ្ញុំមិនដឹងថាដំណររបស់គេនៅកន្លែងណាពេលនេះខ្ញុំកំពុងតែជាពាក់វគ្គវិនគ្នាហើយលោកស្រីយត់ហាក់ខ្ញុំមកប្រញាប់បែបនេះមានការអីមែនអមរាមកហើយតែស្វាបទីនេះមើលទៅវាស្អាតស្អាតអត់ខ្ញុំមានរបស់មួយឲ្យអមរាមើលសង្ឃឹមថាអមរាមើលហើយទោះបីវាមិនមានអារម្មណ៍ល្អសម្រាប់អមរាក៏អមរាមើលសិនចុះក្រែងអមរាបានចងចាំរឿងអីខ្លះខ្លះព្រោះអីគេពាក់ព័ន្ធជាមួយរឿងខ្ញុំណែនេះហាជាគូដណ្ដឹងខ្ញុំខ្ញុំនឹងគូដណ្ដឹងខ្ញុំស្រឡាញ់គ្នាយូរហើយពួកយើងចិត្តបានរៀបការជាមួយគ្នាតែចុងក្រោយខ្ញុំបានបាត់នាងខ្ញុំតាមរកនាងគ្រប់ទីកន្លែងតែនៅតែមិនឃើញពួកយើងចំណាយពេលរាប់ឆ្នាំឆ្លងកាត់រឿងជាច្រើនតម្រាំបានជួបគ្នាយើងសន្យាថានឹងរៀបការជាមួយគ្នាហើយថ្ងៃដែរតាំងតឹងរងចាំនោះក៏បានមកដល់តែវត្តមាននារីដែលខ្ញុំស្រឡាញ់នោះត្រូវបានបាត់បង់ទៅខុសមកពីខ្ញុំខ្ញុំតាំងតឹងចាំផ្លូវនាងហើយចាំបើកទ្វារនាងរាល់ថ្ងៃតែកាន់តែយូរយូរទៅខ្ញុំខំស្វែងរកនាងគ្រប់កន្លែងអស់ហើយនៅតែមិនឃើញខ្ញុំបន្តខ្លួនឯងជានិច្ចបើខ្ញុំមកលឿនបន្តិចក៏ខ្ញុំមិនបាត់បង់នាងនោះដែរតែខ្ញុំបានស្គាល់នារីម្នាក់គេឈ្មោះថាឆដាគេជាប្រពន្ធអ្នកមានម្នាក់ពេលដែលខ្ញុំនៅក្បែរគេខ្ញុំមានអារម្មណ៍ថាដូចនៅក្បែរមនុស្សដែលខ្ញុំស្រឡាញ់អញ្ចឹងខ្ញុំមានអារម្មណ៍ថាបានទទួលភាពកក់ក្ដៅហើយពេលដែលនៅក្បែរនាងខ្ញុំមានអារម្មណ៍ថាដូចជាមនុស្សដែលខ្ញុំស្រឡាញ់អញ្ចឹងតែឥឡូវនាងមានប្តីមានកូនរួចហើយយើងអស់សុំតផងនេះThank you.
ូនចង់ចាំវិញហើយមែនទេអង្គប្រតិដឹងថ្មីយ៉ាងណាតែអត់ដឹងថាប្រាក់បងបែបនេះពោះរឿងការពិនវាបាក់តួយកខ្លាំងពេកហើយបើអត់ដឹងថាអូននឹងខ្លួនមកបែបនេះអូនត្រូវមកជុំរឿងអាក្រក់បែបនេះវាបាក់តួយកបែបនេះអូនក៏សូមមិនដឹងខ្លួនរហូតក៏បានដែរអូនកុំគិតចឹងណាបងនៅតែស្រឡាញ់អូនដូចដើមអូនទៅវិញជាមួយបងណាអូនសូមបងយត់តាប់អូននេះអូនទៅពេលនេះតបបានប៉ិតមែនបើអូនទៅពេលនេះគ្រួសាររបស់អូននឹងឈឺចាប់ពីមុនទៅទៀតពួកអូនពេលនេះលែងដូចមុនទៀតហើយសូមឲ្យតើអូនខ្លួនឯងផ្ទាល់អូនទទួលខ្លួនឯងអត់បានផងចឹងហើយពេលនេះអូនសុំពេលសិនយល់អូនសង្ឃឹមថារឿងទាំងអស់នេះបងកំតាមប្រាប់គ្រួសារអូនឯងនេះអូនកុំគិតចឹងណាទោះបីអូនផ្លាស់ប្ដូរមកក៏ដោយតែចិត្តអូនណានៅតែដូចដើមនោះទេពួកគាត់នៅរងចាំអូនចេញអូនទៅវិញជាមួយបងណាប៉ុន្តែពេលនេះកាប់ប៉ិតអូនលេចដូចពីមុនទៀតហើយយើអូនស្រឡាញ់គេហើយមែនទេបានហើយចាំតិចខ្ញុំយកកបោផ្លែតែសាថ្ងៃនេះយើងសម្រាប់មួយថ្ងៃទៅអូយមិនដឹងថាទៅរកគេនៅកន្លែងណាទេបងយត់យើងទៅរកច្រើនកន្លែងតាបងឯងកុំអស់សង្ឃឹមឯណាយើងទៅរកកន្លែងណាថ្មីថ្មីទៅភាគច្រើនគឺមន្ទីរពេទ្យតែបងយត់សាក់ជួយគិតមើលយើងគួរតែបដូរទីតាំងទៅរកនៅតាមខេត្តឬក៏នៅកន្លែងណាផ្សេងវិញពិតមែនហើយអត់តែយើងមានសង្ឃឹមឲ្យព្យាយាមណាយើងកង់ទៅរកគេឃើញណាតែបងមានរឿងមួយចង់ប្រាប់ណៃមានរឿងអីចង់ប្រាប់ខ្ញុំបងយត់បងយត់ឲ្យស្រួលខ្លួនមែនប៉ុន្មានហើយបកសើស្រួលខ្លួនព្រោះមករយៈនេះយើងជីកកាត់ទៀនកាត់សល់ច្រើនពេកហើយដល់ជាក់ក្តៅផងណាបងមិនដឹងនោះទេតែបលិះអត់ទាន់ឃើញមានការអាប់ដេតព័ត៌មានអីឲ្យបងសោះតែបងចង់ឲ្យណៃទៅប្រាប់ពូមីងទៅថាអមរាគេអត់អីនោះទេគង់ថ្ងៃណាមួយគេមកផ្ទះវិញហើយអញ្ចឹងអត់អីទេណាបងយត់ឆាប់ទៅសម្រាប់ទៅហើយខ្ញុំក៏អរគុណបងយត់ច្រើនដែរដែលមករយៈនោះរំខានបងយត់តាមរបស់បងស្រីព្រោះអីម៉ាក់ប៉ាខ្ញុំក៏គាត់មិនសូវស្រួលខ្លួនដែរអរគុណបងយត់ច្រើនណាមិនអីទេព្រោះអមរាជាគូដើមបងហើយក៏ដូចគ្រួសារបងដូចតែគ្នាណាមិនអីទេខ្ញុំសង្ឃឹមថាពួកយើងណាទោះបីជាមានឧបសគ្គក៏ដោយត្រូវតែតាមរកបងស្រីឃើញស៊ូស៊ូបងមិនអាចនិយាយច្រើនទេបងចង់ឲ្យរក្សាទៅប្រាប់ពូមីងទៅថាអមរាមិនអីទេអមរាជាមនុស្សល្អទៅដល់ទីណាក៏មានព្រះតាមថែរក្សាដែរទោះបីទៅដល់ឆ្ងាយជើងមេឃណាក៏មិនអីនោះដែរមិនអីទេបងយត់ណាមិនបាច់និយាយបង្អាប់ខ្ញុំទេហើយមិនបាច់ចាំនិយាយលួងពួកយើងទេខ្ញុំដឹងថាបងយត់នេះក៏មានសម្ពាធមិនស្ទើរដែរពេលដែលបាត់បងបងស្រីតែគ្រាន់តែមុននឹងឆាប់ទេបងឯងកុំបោះបង់ណាវាអាចនឹងខ្លាចជាការពិតឆាប់ឆាប់នេះជាមិនខានទេអញ្ចឹងយើងកំណត់គោលដៅថ្មីទៅថាមិនត្រូវបងស្រីនឹងអាចទៅទីនោះខ្លាបានមែនទេបងយត់បងមើលតែឯងណាដូចជាតស៊ូណាចាំបងជូនណៃណាទៅគ្រប់ទីកន្លែងតែថ្ងៃនេះបងឯងសម្រាប់សិនទៅណាយើងសម្រាប់យើងយកពេលហ្នឹងទៅគិតថាអមរាគេទៅទីណាខ្លះហើយថ្ងៃនេះយើងទៅគេងលក់ស្រួលទៅយកកម្លាំងបងមើលទៅខ្លួនឯងដូចស្លក់ដល់ហើយខំធ្វើការផងខំរៀនផងបងយុទ្ធក៏ដូចគ្នាដែរមករយៈហ្នឹងតាមរូបបងស្រីពេញលងមុខស្លក់អស់ហើយបងឯងក៏ឆាប់សម្រាកទៅណាមើលទៅឯងដូចបងស្រីឯងណាកាត់បេះបិទតែម្ដងបងប្អូនគ្នាមិនអោយដូចគ្នាមិនដូចទាំងចរិតទៀតខ្ញុំប្រាប់បងឯងដឹងបងស្រីខ្ញុំឃើញរឹងមាំអញ្ចឹងឯងតែក៏ប៉ិតទៅខាងក្នុងគាត់ទន់សោយអញ្ចឹងបងឯងកុំធ្វើគាត់ខឹងឬនៅហើយខ្ញុំសង្ឃឹមថាបងស្រីនឹងត្រឡប់មកវិញឆាប់ៗជាមិនខានទេ
ហើយបងបងយុទ្ធនិងបងស្រីពេកមើលមកខ្ញុំនេះទៅបាននឹកបងស្រីឯងព្រោះឯងបងប្អូនគេគឺមកដូចតែគ្នាអញ្ចឹងឯងអូខ្ញុំចង់មានន័យថាបងយុទ្ធនិងបងស្រីខ្លាំងណាខ្ញុំក៏នឹកបងស្រីដែរអញ្ចឹងមានន័យថាបងប្អូនគឺមកដូចគ្នាបងយុទ្ធមើលតែខ្ញុំទៅគឺបាននឹកបងស្រីឯងអត់អីណាបងយុទ្ធឆាប់ចូលសម្រាប់ទៅហើយព្រឹកស្អែកយើងនឹងតាមរកបងស្រីទៀតសង្ឃឹមថាយើងនឹងរកឃើញបងស្រីឆាប់ឆាប់នេះអញ្ចឹងបងទៅសិនណាបាយបាយបងហើយបងរវល់តែនឹកដល់បងស្រីហើយមើលទៅបានជាបងមិនបានមើលមនុស្សនៅក្បែរខ្លួនថាគេមានអារម្មណ៍បែបណាចំពោះបងបងស្រីពិតជាសំណាងណាខ្ញុំខំហាមចិត្តហើយតែបងកំធួលល្អយកចិត្តទុកដាក់ចំពោះខ្ញុំពេកខ្ញុំខ្លាចខ្លាចថាថ្ងៃណាមួយខ្លួនឯងនេះនឹងខ្លាចជាជនឆ្លៀតឱកាសដោយគ្មានអចេតនានេះទៅមកពីណាជប់ប្រលប់ស្មាននេះហើយហើយទូរស័ព្ទខលក៏មិនលើកទៀតចង់ទៅណាខ្លួនកំពុងមានពោះពងផងនេះនេះនឹងយំហ៎ថ្ងៃនេះខ្ញុំមានបានជួបគ្នាណាហើយមានមិនយំចឹងខំប្រឹងយំទៅប្រយ័ត្នប៉ះពាល់ដល់កូនគឺមុននេះខ្ញុំទៅខាងក្រៅហើយចែកបានអីខ្យល់វាបក់ចូលភ្នែកចុះកូនគេនៅមុននេះខ្ញុំឃើញកូនខំម៉ែមានទេនេះនឹងចេញទៅក្រៅទៅជុំណាគេមែនលើក្រៅបើចង់ចេញទៅក្រៅចាំខ្ញុំជំនិតជូនទៅហើយញ៉ាំអីឲ្យនៅស្មើនឹងបើមិនទាន់ចាំខ្ញុំមកចង់ធ្វើធ្វើញ៉ាំអត់ទេខ្ញុំអស់កម្លាំងខ្ញុំចង់ទៅគេងនេះប្តីខលតើលើកពេលដែលកូនខលទៅក៏ប្រញាប់មកផ្ទះវិញអញ្ចឹងហ៎ស្អីគេលោកនេះកុំប្រាប់ហ៎ថាលោកចំណាយសម្បត្តិកូនខ្លួនឯងទៀតដល់ពេលអញ្ចឹងខ្ញុំមិនដឹងថាខ្ញុំត្រូវនិយាយមិនលោកអ្មេចទេដូចឆ្កងឆ្កងមិនក៏មិនដឹងខ្ញុំតន់ត្រឡប់ខ្លួនទេនេះទៅហើយខ្ញុំបានបារម្ភពីនាងទេគឺខ្ញុំបារម្ភពីកូនខ្ញុំម៉ែនេះខ្ញុំវាអត់ភ្លេចតែថាហងៃនេះលោកចាប់ទុកខ្ញុំដូចជារងចាប់លុតកូនឯងលោកអញ្ចឹងខ្ញុំហត់ខ្ញុំចាប់តែសម្រាប់ហើយនេះខ្ញុំនិយាយខុសហើយមែនអត់តើនេះខ្ញុំនិយាយខុសមែនទេអត់ខុសទេលោកប្រុសតែវាអត់ត្រូវលោកប្រុសចង់លួងប្រពន្ធតែនិយាយមកដូចចាក់សាំងលើភ្លើងអញ្ចឹងតើមានស្រីណាទទួលយកបានខ្លះអ្នកនាងពេលនេះកំពុងតែពោពោះអញ្ចឹងហើយប្រកាសជាឆាប់ប៉ះពាល់អារម្មណ៍ខ្លាំងកុំនិយាយអីឲ្យអ្នកនាងខឹងអីបើសិនជាលោកប្រុសអត់ចេះនិយាយនោះលោកប្រុសត្រូវតែគិតថាយកចិត្តទុកដាក់មិនមែនបានតែសម្ដីទេណាហើយចុងក្រោយមេមន់នោះក៏បានដឹងការបិទថាកូនទាទាំងអស់នោះមិនមែនជាកូនបង្កើតរបស់ខ្លួនមេមន់នោះក៏បានចាក់ចេញពីកូនទាទាំងអស់នោះទាំងឡាយហើយកូនទាទាំងអស់នោះក៏ត្រូវរស់នៅក្នុងម្ដាយតាំងពីពេលនោះមកបើម៉ែមួនចាក់ចេញពីកូនទាកូនទារស់នៅយ៉ាងម៉េចទៅម៉ាក់គឺកូនទាទាំងអស់នោះត្រូវតែរឹងមាំស្វែងរកចំណេះហើយខ្លួនឯងមិនទន់ខ្សោយមិនទន់ជ្រាយ
មិនថាមានឧបសគ្គអីក៏ដោយមិនថាពេលនោះមិនមានមេមាន់នៅក្បែរក៏ដោយកូនយល់អត់អណិតកូនទីណាទោះបីមេមាន់មែនម្ដាយបង្កើតរបស់កូនទីក៏ដោយតែមិនគួរណាចាក់ចេញពីកូនទីអស់នោះទេព្រោះកូនទីត្រូវការកក់ក្ដៅពីមេមាន់ដូចជាកូនត្រូវការភាពកក់ក្ដៅពីម៉ាក់ចឹងកូនណាមេមាន់នោះក៏គេត្រូវការគ្រួសារដែលពិតប្រាកដរបស់គេណាកូនណាហើយម៉ាក់ដឹងថាមេមាន់នោះចាក់ចេញពីកូនទៀតទៅក៏ទាំងឡាយដែរបើសិនមិនចាំបាច់គេក៏មិនចាក់ចេញណាកូនណាបើថ្ងៃណាមួយម៉ាក់ចាំបាច់ម៉ាក់នឹងទៅចោលកូនដូចមេមាន់តែមែនកូនណាបើសិនជាថ្ងៃណាមួយម៉ាក់លែងនៅជាមួយកូនទៀតកូនខូចចិត្តក៏មកភ្លេចម៉ាក់កូនយំតាមម៉ាក់អត់តែកូនអត់យំម៉ាក់ព្រោះម៉ាក់និយាយថាកូនត្រូវតែរងមន់ដូចកូនទៀតកូនត្រូវហោចំណៃខ្លួនឯងហ៊ានហួរដល់ខ្លួនឯងកូននឹងយំបើម៉ាក់អត់នៅក្បែរកូនតណែនឹងបាត់ហើយកូនម៉ាក់ម៉ាក់ណាស់ចាំតែចៅកូនម៉ាក់នៅក្បែរកូនរហូតតែម៉ាក់អត់តែចៅកូនល្អកូនឆ្លាតប្រម៉ាក់ឯកូនទេម៉ាក់អត់តែចៅកូនទេក៏កុំយំណាហើយណាមួយម៉ាក់ឥឡូវមានប្អូនឲ្យកូនទៀតអញ្ចឹងគ្រូសាស្ត្ររបស់យើងគ្មានថ្ងៃបែកគ្នាទៅលឿនណាកូនម៉ាក់ខំទៅឧទាហរណ៍លេងសោះណាកូនឈួតញ៉ាំតដកកុំកៅសិនទៅមុនពេលជុកគេជុកលើតោះសិនទៅចាំពេលតែកាយញ៉ាំខ្ញុំមិនយកញ៉ាំគុំកុំមកពេកលឿនប្រយ័ត្នអូនអត់សុខចិត្តចាចាជុកខោឆៃហើយអូនត្រូវជុកខោដែរឬអត់តាខោចាចាវាយហ៎យប់នេះនាងតកែងទៅក្នុងបន្ទប់ខ្ញុំទៅណាព្រោះថាបើមានការអីយប់បលប់ខ្ញុំអាចជួយនាងបានអត់អីទេនាងចង់កែងជាមួយកូនលោកធ្វើធម្មតាធម្មតាទៅបើខ្ញុំមានការអីខ្ញុំហាមមិនតយទេកូនក៏ចង់កែងជាមួយម៉ាក់ម៉ាក់ដែរហើយកូនចាំជួយមើលអូនដែរបាប៉ាប៉ាចង់កេងនឹងមើលកូននឹងម៉ាក់ប៉ាប៉ាមើលកេងនឹងម៉ែគឺអត់បានទេណាកូនព្រោះថាខែយើងតូចណាស់បើដាក់គ្នាឈើជាងទៀតណាកូននឹងអត់ម្យ៉ាងទៀតអាអូនត្រូវការតលីត្រូវការសាលាបើជាងទៀតអាអូនហៅរឿងម៉ាក់ឲ្យណាកូនអូខេណាអូកូនឆ្លាតអត់អីទេបើនាងមិនចង់ទៅកេងខ្ញុំក៏មិនបង្ខំដែរតែបើមានការអីប្រាប់ខ្ញុំបានណាហើយឆាប់ចូលកេងផងកុំនៅយប់ជ្រៅពេកចុះបើសិនជាលោកដឹងថាខ្ញុំមិនមែនជាឪពុករបស់លោកតើលោកនៅយកចិត្តទុកដាក់មួយខ្ញុំទៀតអត់តែខ្ញុំគួរធ្វើបែបណាទៅល្អទៅអ
ngày này có một đọc bất mến tê vật đá bất chứng minh phân nét một đầu này dân ở ai xôn dân bên cực giang ta dân mình kích xót tha cứ chạm đo một lần tê còn một tôi dân ai xót nát cho đa con mẹ tôi còn lòng tôi chờn cho năm tay mẹ là tụi mẹ rộng tha tôi tự bắt bóng con mình mà nhìn chân hai mẹ có đằng đa thà con có đồn chăn thay đi được nia. តាំងពីម្ចាស់ឯងមានកូនមកដូចជាមិនមានញឹកដល់ណានេះគឺជាការប្រំផ្ញើរបស់លោកប្រុសទេតែបើសិនជាលោកប្រុសប្រំផ្ញើក៏វាជាភារកិច្ចរបស់ខ្ញុំដែរតែឯងកាអ្នកនាងរិស័យពោះធំណាខ្ញុំក៏មើលថែដូចគ្នាអឺខ្ញុំនិយាយនេះចង់មានន័យថាបើសិនជាអ្នកនាង មានអ្វីចង់ឲ្យខ្ញុំបម្រើក៏ប្រាប់មិនណានេះនាងក៏ជាមនុស្សក្នុងគ្រួសារនេះដែរតាយើងបានធ្វើអីទៅណាតយ កាល ពីមុន ក៏ ដោយ សារ តែ ឯង ក៏ មាន ចំណាយ ធ្វើ កូន ទៅ ស្លាប់ ដែរ ហើយ ពេល នេះ ក៏ ដូច កាល ពី មុន ដូច គ្នា គឺ ប្រវត្តិ សាស្ត្រ វា ជន់ ដាន គ្រាន់ តែ ដូច តួ ប៉ុណ្ណោះ តួ នោះ គឺ មិន មែន ជា យើង ទៀត ទេ យើង ក៏ មិន ចង់ ដែរ ប៉ុន្តែ កង រទេះ វា វិល មក កន្លែង ដើម វិញ អញ្ចឹង យើង ក៏ ជួយ មិន បាន ដែរ ណា ខ្ញុំ ជា កូន ធីតា មែន អញ្ចឹង ខ្ញុំ មិន ត្រូវ សង គេ វល់ ជុំ ទៅ ហើយ ទេ សង ទៅ សង មក សង ទៅ សង មក បែប នេះ ហើយ បើ អញ្ចឹង មែន ខ្ញុំ សូម ឲ្យ កម្ពៀ គ្រប់ យ៉ាង សង គ្នា អស់ ឆាប់ ឆាប់ នេះ ទៅ ព្រោះ ខ្ញុំ មិន ចង់ ឲ្យ អ្នក ណា ម្នាក់ ជាប់ វាក់ វិន កម្ពៀ គ្នា ទៀត ហើយ អ្នក ណា មក ពិបាក ជាមួយ នឹង គ្នា ទៀត ទេ អ្នក នាង អរគុណ បង តយ នេះ លោក ប្រុស ផ្ដាំ ថា ឲ្យ អ្នក នាង ញ៉ាំ ទៅ ដោះ គោ ឲ្យ អស់ ណា ដើម្បី ឲ្យ កូន កើត មក មាន កម្ពស់ ហើយ រឹង មាំ ទៀត នេះ មួយ រយៈ នេះ លោក ប្រុស ពិត ជា ស្នាញ់ អ្នក នាង ខ្លាំង មែន នេះ ពិត ជា ដូច ពាក្យ ចាស់ លោក ពោ ថា យក កូន ចង់ ចិត្ត ប្តី មែន មែន ចឹង តែ បង តយ ខុស ហើយ កូន មិន មែន ជា ចំណង ចង់ ជួយ អ្នក ណា ម្នាក់ រួម មក ក៏ ជា បន្ទុក អី ទេ តែ កូន គឺ ជា អំណោយ ដែល ចេញ ពី ក្តី ស្រឡាញ់ ទោះ បី ជា គេ មិន បាន ក្តី ស្រឡាញ់ ពេញ លਿੰង ក៏ដោយ ប៉ុន្តែ សម្រាប់ ខ្ញុំ វិញ ខ្ញុំ នឹង ផ្ដល់ ឲ្យ កូន ខ្ញុំ ឲ្យ ខ្ញុំ អាច ធ្វើ ទៅ បាន ហើយ ក៏ មិន ចាប់ បាច់ ត្រូវ ឲ្យ អ្នក ផ្សេង មក ផ្ដល់ ក្តី ស្រឡាញ់ ឲ្យ កូន ខ្ញុំ ដែរ អ្នក នាង អញ្ចឹង ញ៉ាំ ទៅ ដោះ គោ ឲ្យ អស់ ណា ខ្ញុំ ចេញ ធ្វើ ការ ខាង ក្រៅ សិន ហើយ ចា កុំ ភ្លេច ញ៉ាំ ណា អ្នក នាង con mà chẳng con con phay nè con ấy mình ai nè à toàn có bụp tên nè con ấy mày thua một phay mày con con phải mạ tịnh mớ mày có con lên chăng hả con bị muốn mày lên chăng tên nè con phải mạ mớ cắt ấy con thành con phải tha sảnh mẹ hay sảnh bà ô nó nì bà sân chỉ con lên ba mà thời trăm bố mẹ à ôn nâng chư nè con nè chân ngay khỏi cầm lên chân tít lên nè con cứ con khơi ông sai đạn ấy chỗ đó con mẹ mẹ tớ cô là anh mẹ mẹ nhau đó cô nâng lại mẹ chư con xoắn cái ôn tớ bà cho anh mẹ mẹ nhằm
Bật thôi con. Mà ở con là con đi. Mà ở đâu sao? Mà ở con nhé. Để con mình chơi mà được không? Này con mà càng thật thông, càng thật chlan, càng thật dột đang chụp rưu nè con nè. Mà ở con nè. Ở con để con chơi mạng chơi bấu nè con nè. Bàn tay con nè. Ở rừng thằng ngày nè, con cũng phạm đoạn này đang đạch khát nè con nè. Thù mạ cho ai về hướng bên chàng ai. Dù mạng dậy án. Hai ông xe ở chú chất bộ dơ nghe hả? Hai bớt xuân trên đoạn này mà nè. Hiện thật bác con chăm lực tì pi mà đoàn tiên. Món thay cả đoàn chăm ba hai mẹ nát. Hai mà nụt chăm bạp này. Mà nụt được dưới. Mở tranh. Cùng hai dơ thả cho đá. Mày nữ anh ấy. Mày mà nè một tắc một con lao mấy. Nên tôi mà bị nãy nè ngồi. Hãy cho anh ấy câu nữa. Hãy con cắt ấy. Nên khang xả lá thai nên chỉ nè thật vô câu nè. Con xe mây lên mà hạ nè con. Con xe mây. Con xe mây. Con xe mây. Bọn mơ tao ôn nè. Rõ mấy con kê nè. Chào đã tháp bên nè. Chào mà sẽ bà con bị khiêm thi. Kê chắc chưa mà cây mọc đôi kê. Đã mời tôi cũng hỏi chúng nó cái cục bạp giang. Ông cho khó lắng chúng mình được dân nè. Nhưng đó chúng mình đi hai. Ai có dân hay là thua đây. Sài hạ khiếm đôi rừng mi tiến khá miên bàn cá. Chúp lực nà miên tai ca chứ chắp nâng tức nè. Tại ô khôn kê tai chôl khluôn mùi phê. Cả chơi chạp rìa đá đó sai mình tôn bắt. Nơi tai chung ngó kết mình dồn chia ca mưa bay. Bọn đá áo chất sổ lạnh kê sẵn sẵn. Sổ lạnh kê miên ta biết tha ca chư chạp. Cua tai prap tha sổ lạnh khá nhóm vinh tê. Trong sổ tha bê gần lo khlop sổ lạnh khá nhóm tê. Sống chung lại bất ra tập chí sna hà rưu vầy. Mà mình sổ lạnh có cua tay pháp ở nâng môn. Mình rung khán mình prom phơ chốn tay bỏ sông tiết. Mình quân tống có mình sọc tay trong sổ đón tiết. Để con lo phóp sổ rưu chí sổ lạnh nhóm đón tiết.